ấy nâng mơ bong xù à rừng ấy nâng ôn rừng ấy rừng bong thay chạy đây chị ra chăm trái bụng nhóm xong một bên cho là tao mau tế mà khang tiệt mùa hay nà hôm nay trời dặn mạch hẳn này nếu khang bốn thay nhóm hay nà bà bốn ấy này nà bốn chấm ơn mau phong chẳng nẹ đặt chạy nóng nẹ nà bà bốn rư gọi ấy nhóm ôn xem ta nước đâu đây nhóm hả ôn nhóm bố bố nhóm đồ đầy bố bố đồ đầy mừng và đây nhóm nhận lụa đây nhóm cả nà đồ hơi nhóm cứ vô đây nước từ chinh đồng đạp sân và à lấy mưa bóng sụt đàm chào anh bắt đăng bóng thay anh đưa xa dạng mạch mưa bạp bóng mưa nên cả nà thay hai nhóm bạp kết thà con nhóm bà lòng hai nhóm xâm đây một mình đạp bê con nhóm bà lòng hai nhóm xâm đây cả đàn áo tề chẳng đây nâng bột bàn ở quốc chế chị xra chà nơi bê để chị xra nâng cứ xoắn ra bà màn ngay tôn dơ vĩnh ớt xoắn ra phóng ớt xoắn ra tê chà xoắn ra tê trăm con bà lông hai nâng bàn tay bông hà nâng kê bàn pra dạ bê bà màn tăng bì chị xra nâng tăng bì khai bay bì bà nằm bồn cao bì chị xra nâng hai chị chăm trầy chà trầy chập ở hai nơi nào à toàn nợ à toàn chập ở thế cha nhưng mà tiền ấy tiền từ kết chập hai bạn nhầm vô về nhập phủ vận tải à toàn từng chập trai phong lấy ra một tiêm ti hai cho nhầm tập kết một hay lấy gọi prom ao à prom ao mơ đây nâng vì rằng mấy bạn mơ bẹ con thì mấy khla mơ tập trong tình mơ đây nâng cuộc quân được sao sai nhầm nâng nội bị mục sai ông nội bị cào về đòi chứng ôn nhóm bố nhóm đồ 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 rồi cọc cháy đồ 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 đầy xong đây cho mình mục nâng mình mục chiếc nó đứng đây ôn nhóm nó bị cào đó nhóm bố nhóm thả đồ ban nhóm xu thả bà ôn này đồ ôn này xu bố ôn này phong cũng áo chỉ được nha để xa đây mà có phốt nhóm bà bạp môn chứ nha bế đó người ta bắt đây ôn bố nhóm kia ta cắt đề ìm bênh nó bế đó là chứng nhóm ít màu đó ít màu nhóm ta xu thả khi ấy đâu á bảo đâu ấy tập prap ấy tập cặp tàu ở đâu thế ở ấy nó tập cặp trai khi ông về đó chẳng ví dụ ấy nó tập cặp trai vì mình mà cặp trai khi ông mình nè thấy mà vô đây nó vô đây khi ông vô tập lụa tiệt đã phạ lụa tiệt bong su san ông đây như vậy nó như vậy giờ mùi bong trai rồi bong pro bong pro bong như ông bạc ca như vậy mùi bong bạc ca bà bong trai nhưng mà đây gì thế nhưng mà đây bự bự nghiệp không mà bong trai ai nghĩa mà bong ai như vậy nó tao bật bạc ca thế การมุ่งกระปุกเข็มโดเข็มปุกกระโดเมียนแต่กระป๋าใส่ถ้ากระโดเตะตอนเราไปกระจายไอตัวชิ้นใส่เข็มให้กระมาสู้เข็มละไม่อะนี่ไอโดได้ยากเข็มตาเตะจับเข็มเตะสุบปุกเข็มลงจ่าเส้นตอนไปจึงเข็มเตะสุบปุกปุ่นตาไอเนื้อเข็มมาโดเตะจึงเข็มกระจีมาโตตัวปรับกระตาบังเอิญปุ่นเข็มมาโดเตะเข็มกระตุ้นได้จะทัดโดได้อะไรบังสุสันอะไรได้เนื้อปานจีจ่อหายจีรู้ใจhay đâu nó đâu do chị ấy đâu do chị đầy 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 à lấy vừa sân vậy đâu do chị đấy đầy nẹn ná nẹn nông do vinh ta cộng đâu kia ta viên miên đầy thọ ba trăm sông kết vinh ta à nâng bị chọc à lấy vừa kiềm đâu thế bằng ai cộng đâu vinh ta bằng đây bằng ai là đây bằng ai kia do từ lụa đây bằng ai chưa vợ nhom chị lùng chị ấy thơ tia thơ ấy nâu thơ buông thơ ấy nâu ở hỏi thay nhom chém cây hỏi thay ôn đấy miên thơ ấy nãy thì tề bà nhom chị buông từ đập mà sam tụ pram mày nhom chị đừng đập sân à lấy bón khăn đấy kia prom đầu tê nè hay đây là bọc bón có kia mà toàn bàn giờ đài chẳng dương đây là bọc kia ở kia vinh tân hay cả nông ấy vừa bón prom khăn đấy là dây tha đôi chỉ kia bàn prap bón thằng kia mà đầu đài chẳng bón nơi từ rừng chi thừa sấy rừng chi chơi chứ bờ nhưng mình ao chi nhà nhưng ao từ chi đây không càng cao ta hay nè ôn nương địa vừa đây vừa ấy từ năm từ chi ta ấy chôm sai nương miên bón su sần cho nơi p đại cai đây nông anh đây nè na nè vô kết chuồn luộng bọn anh giờ từ lụa tiệt nhóm chul gì chul bao ký mẹ từ cắp ơi đạp từ anh mình bon ti vòng man nâng bon ti mùi hả bon ti mùi bon ti mùi nơi không từ câu nâng ở bụng mà đai nơi thế nâu nơi từ ngõ hả bà nơi từ ngõ tôi chỉ là nát có ai nâng tới chỉ bon chỉ nuốt đai ở bụng đai hay bữa anh thường chân mình miên ca dục vô chỉ mùi bon hay thường chân đôi mình lọ thì ấy mới bon à tôi nhóm dục vô đại bậc nhóm thả đây đứng nhóm ao từ bên ban nhóm xong thì thay thâu nhóm thờ là bon nâng thơm tươi nấu, thơm đầy tươi nấu trong sống lùi mà bình máu đấy nhưng bạch
អាចយូរវិញបានចុះបើគេមិនឲ្យយើងផងហ្នឹងគេមិនឲ្យដូរយើងណាយើងទៅធ្វើឲ្យស្រាប់ដល់ពេលយើងទៅកម្រិតយកលុយពីគេវិញតើកើតអត់មើលលោកយាយលោកតាជួយស្ដាប់គ្នាមួយផ្លែតមើលប្អូនប្រាប់ថាអត់ព្រមឲ្យដូរទេដីហ្នឹងហើយយើងក៏បានទៅជីកហើយយកអាចដីហ្នឹងទៅលក់ដល់លក់ទៅជូគីគេអាហើយដល់ពេលយើងអញ្ចឹងដល់ពេលប្អូនគេទៀដីវិញស្រាប់តែយើងទៅទៀយកអាតាំងពីថ្លៃជីកថ្លាំងថ្លៃធ្វើលបងតាំងធ្វើផ្ទះតាសំរុំទេបងសួរសិនចុះបើសិនជាឯងជាចិត្តប្អូនវិញតើឯងទទួលយកបានទេបងសួរម៉ាត់មកវិញបកមកវិញបើឯងនេះជាប្អូនវិញតើប្អូនតើឯងអាចទទួលយកបានទេនៅបញ្ហាហ្នឹងបងសួរវិញអូនឯងត្រូវថ្លឹងណាចិត្តគេចិត្តយើងយើងយករបស់គេយើងមានលទ្ធភាពរីករាយណាប៉ុន្តែអ្នកដែលត្រូវបាត់បង់របស់គេឈឺចាប់ប៉ុណាហើយបើសិនជាអ្នកបាត់បង់របស់នោះជាយើងវិញតើយើងឈឺចាប់ប៉ុណាតើតើយើងមានការឈឺចាប់អញ្ចឹងបានគេហៅថាយើងមានតម្លៃគ្រប់គ្រាន់ជាមនុស្សតែបើយើងគ្មានការគិតគូរនឹងការឈឺចាប់ដូចនេះណាគឺយើងមិនមានតម្លៃគ្រប់គ្រាន់ទេឥឡូវមើលបងសុខឯងមួយម៉ាត់ប្អូនបានប្រាប់ហើយថាដីនឹងគេមិនបានដូរប៉ុន្តែប្អូននៅទៅជីកហើយទៅធ្វើលបងហើយទៅធ្វើផ្ទះឥឡូវបងសុខសិនកាលខ្ញុំជីកក៏ប្អូនក៏អ្នកមកអិចទៅជីកឯងអ្នកនាំមកអិចខ្ញុំយកទៅជីកមែនទេកាត់ខ្ចីដីខ្ញុំជីកស្រះទៅខ្ញុំឲ្យកាត់ជីកខ្ចីតែយកដីខ្ញុំយកទៅដាក់លក់ដាក់ផ្លាកលក់ទៀតចំនួន2ឆ្នាំឥឡូវលក់តម្លៃ7000ឥឡូវលក់ដាច់ទេដីលក់ដាច់ទេគេបានតរថ្លៃថ្លៃលក់7000តែខ្ញុំជីកដល់3ឆ្នាំណាស់នេះខ្ញុំទៅចិញ្ចឹមត្រីប្រហែលជាខែ6យើងខែនេះខែ6ឯងបងស្ដាប់មើលទៅណាបងស្ដាប់មើលទៅឯងទ្រង់លើប្អូនបងស្ដាប់ណាឯងត្រូវស្ទង់ណាបងកំពុងតែថ្លឹងនេះឯងដូចជាមានកំណត់បំពេញទៅលើប្អូនហើយក៏គ្មានការសន្ទោសទៅលើប្អូនដែរហើយចូលបើលោកឪពុកអ្នកម្ដាយអនិច្ចធម៌អស់ឯងខ្លាចជាឪពុកវិញនោះហើយឯងធ្វើអញ្ចឹងតើឲ្យប្អូនផ្ដាល់តម្លៃឯងគ្រប់ឲ្យតម្លៃឯងលំអៀងកើតនៅពេលលោកឪពុកអ្នកម្ដាយគាត់ចាស់ទៅក៏អនិច្ចធម៌ឯងកូនទី1នៅខ្លាចទៅជាលោកឪពុកនៅក្នុងតកូលហ្នឹងហើយបើឯងខ្លាចជាលោកឪពុកនៅក្នុងតកូលហ្នឹងឯងមិនមានការសន្ទោសការប្ណីជាមួយនឹងកូនជាមួយនឹងប្អូនតើតកូលរបស់ប្អូននឹងធ្លាក់ទៅយ៉ាងណាណាហើយតើប្អូនប្អូននោះគ្រប់បូជាឯងទេគ្រប់បាត់ជាឯងទេគ្រប់ប្រណបត្តិឯងដែរឬក៏អត់បើឯងមានចរិតអញ្ចឹងបើយកដីខ្ញុំយកទៅដាក់លក់បង 3-4 ឆ្នាំហើយបងប្រាប់ភាសាដែលប្អូននិយាយនេះមិនគ្រប់លក្ខណៈសម្បត្តិទេគឺបានស្ដីថាស៊ីបាយដើម្បីទៅរស់មិនមែនដើម្បីបន្សល់ទុកនូវកិត្តិយសតើណែមិនមានតម្លៃគ្រប់គ្រាន់ជាមនុស្សហើយបើសិនជាគ្មានតម្លៃគ្រប់គ្រាន់ជាមនុស្សហូបបាយគ្រាន់តែហូបគឺមិនខុសស្អីពីនោះទេធ្វើមនុស្សត្រូវមានវិចារណញ្ញាណត្រូវមានការអៀនខ្មាស់ត្រូវមានការយោគយល់មានការសន្តោសត្រូវបន្សល់ទុកនឹងការសងគុណនៅអ្វីដែលយើងអាចធ្វើទៅកើតហើយបើឯងគិតចង់ឈ្នះចង់ចាញ់ឯងទៅបំពេញគេអញ្ចឹងឯងគិតថាឯងថាយ៉ាងម៉េចក៏ចង់ទៅអានោះមិនកើតណាឥឡូវមើលបងសួរសិនតើប្អូនអាចនេះបានទេអាចដីដែលគាត់ដែលប្អូនបានលក់ដាក់លក់ឲ្យនោះប្អូនអាចយកដីនឹងមកវិញបានទេដោះដូរអញ្ចឹងបានដែរឬក៏អត់អត់ទេបងឥឡូវបើប្អូនចង់បានវិញដីនឹងយ៉ាងម៉េចបើដីនឹងគេកាយស្រះអស់ហើយខ្ញុំសុំទៅដីខ្ញុំមកវិញត្រឹមដីមកវិញហើយចុះគាត់សង់ផ្ទះនោះផ្ទះប៉ុណ្ណាទួមអើខ្ទមទេហ៎ខ្ទមឲ្យលបងកើតលុះលោកខ្សែបលាហើយនឹងច្រងនឹងដើមខ្ទុំដើមអីប៉ុន្តែបងចង់សួរមួយម៉ាត់ចុះបើពេលដែលអូនយកដីមកវិញនោះដីដែលគាត់អាកាយអាចដីលក់អស់ហើយបងអូនទាលុយគាត់ទេអត់បងអត់ទេបាទខ្ញុំសុំតែដីខ្ញុំសុំតែដីនឹងស្រះនឹងតែអស់ដីក៏អស់ទៅបាទអញ្ចឹងវាអាចសំល្មមដែរអាចយកប៉ះបើគ្នានឹងការកាយដីនឹងគិតជាមួយនឹងតម្លៃលបងគិតជាមួយនឹងតម្លៃខ្ទុំបងអូនខាងនេះជាអ្នកខាតទេខាងនេះអត់ចិនអត់ខាតទេលោកយាយលោកតាខ្ញុំគិតចឹងត្រូវខុសមើលត្រូវហ៎បងឯងបានកាយដីប្អូនតាន់កាយដីប្អូនឥឡូវនេះអាចដីក៏ប្អូនមិនគិតដែរបងយកទៅលក់អស់ហើយខ្ញុំជួលគេទៅណាខ្ញុំជួលដីគេកាប់យកទៅលងចាំត្រីទៅណារឿងបងជួលគេក៏គេមិនដឹងដែរប៉ុន្តែសំខាន់គឺដីនោះវាបានបាត់ពីលើដីគេរួចទៅហើយបងយកទៅលក់ឬក៏ឲ្យអានឹងជារឿងរបស់បងតាន់ណាបើសិនជាខ្ញុំគិតបងគួរតែមានការអរគុណទៅប្អូនវិញទៅដីដែលគេមិនបានប្រាប់ថាដូរផងបងទៅកាយហេងហើយណាដែលគេមានបានរឹងគេអត់ប៉ណ្ដឹងមកឯងបើគេប៉ណ្ដឹងមកឯងមកឯងត្រូវជាប់ចេញដំណើរនឹងបើខ្ញុំដោះមិនចប់ចេញដំណើរទៅប្អូននេះនឹងដាក់ប៉ណ្ដឹងបងឯងនឹងជាប់បញ្ហាបាត់ល្មើសព្រំប្រទានហើយ
ទៅរំលោភលើដីឯកជនកម្មសិទ្ធិឯកជនរបស់គេដែលគ្មានលីលាក់អសរមកមកឃ្លាពីឃ្លាថាគេឲ្យបងឯងបងឯងចាញ់គេតទៀតហ្នឹងខ្ញុំវាស់ដំណើរបងឯងបងឯងចាញ់គេទៅវិញបើប្អូនបងឯងចេញទៅអាកន្លែងចិត្តនេះចិត្ត KM នេះអានេះកន្លែងដាក់ពាក្យគេដាក់ព្រឹបគឺគេចេញនឹងការហៅបងឯងអានេះខ្ញុំវាស់កាឡាបណ្ដាឯងកុំស្ដាប់ណាបាទឯងកុំស្ដាប់បាទកាឡាបងឯងគឺចូលហ្នឹងខ្ញុំពួកបងប្អូនខ្ញុំវាបួលដោតើថែមខ្ញុំអត់ទៅកាប់ដីស្អីគេមិននិយាយអញ្ចឹងទេគឺការងារច្បាប់ដល់ម៉ោងនេះហូតដៅហូតពេងរៀងខ្លួនហើយនេះគេលែងនិយាយអញ្ចឹងហើយអញ្ចឹងហើយបងខ្ញុំសម្របសម្រួលឥឡូវបើសិនជាប្អូនគាត់ឯកភាពថាដីគេយកតែដីវិញចុះបើលបងគាត់ធ្វើឲ្យគាត់ដកយកទៅបានទេដកខ្ញុំឲ្យយកទាំងអស់ខ្ញុំយកទៅដីទៅដីខ្ញុំដកទៅដីហើយដីហ្នឹងក៏ហូងក៏ហូងទៅបាទមិនក៏មិនទៅខ្ញុំយកទៅដីខ្ញុំយកទៅដីវិញបាទដីហ្នឹងហើយនឹងដីដែលគាត់ថាប្អូនបានដាក់លក់ហ្នឹងវាមានតម្លៃខុសគ្នាឬក៏របៀបម៉េចពេលខ្លះណាឯងពីរនាក់ហ្នឹងក៏បងមានការចាប់អារម្មណ៍ដែរពេលដែលនិយាយដោគេលក់ដីវាមិនទាន់មានតម្លៃណាផ្លូវមិនទាន់ធ្វើចំប្រយ័ត្នដល់ពេលឥឡូវនេះស្រាប់តែដីឡើងតម្លៃទៅហើយផ្លូវធ្វើចំឯងមកកលិចជាមួយនឹងបងឯងក៏ថាបានដែរណាតែឯដាំដីកើតល្អជាងដីខ្ញុំផងដីកើតមកទៀតរហូតដីខ្ញុំមានតែមកផ្លោះផ្លោះចូលទៅក្នុងបណ្ដោយហើយចុះហេតុអីក៏បងនៅតែឆ្ងាញ់អារឿងទៀមទាចង់បានចុះបើយកគ្នាបានមិនក៏យល់យកទៅហ៎បងសួរឯងមើលយល់យកទៅឲ្យបងទៅបើសិនជាគាត់បានចិញ្ចឹមត្រីចិញ្ចឹមអីហើយហើយបងខាងនេះបើសិនជាប្អូនវាចង់បានអញ្ចឹងបងថាចិញ្ចឹមត្រីចិញ្ចឹមអីហើយអញ្ចឹងលើសលួអីថែមថយជាមួយនឹងបងប្អូនយើងទៅតើវាបានដែរឬក៏អត់មើលខ្ញុំសួរបានទៅឲ្យវាដីទៅហ៎បាទមើលឥឡូវមើលនិយាយគ្នាមើលតើទៀមខាងនេះទៀមទាអីខាងនេះទៀមទាអីមើលគេទៀមទាស្រាស់ទៅវិញថាដីនឹងមើលតាមប្លង់ទៅបើដីខ្ញុំតាមបើដីខ្ញុំធំក៏គិតតាមនឹងទៅដូចដីខ្ញុំតូចគឺគិតតាមទៅអត់នេះទៅដូចតាមដូរទៅតាមទំហំដីបាទដីបងទំហំប៉ុណ្ណាសុខចិត្តដោះដូរឲ្យប្អូនទំហំប៉ុណ្ណឹងវិញបាទហើយការដោះដូរនិងការចេញប្លង់បងជាអ្នកទទួលណាបាទតើឯងយល់ព្រមទេអត់ទេបងឯងពេលខ្លះឯងក៏មានះណាឯងក៏មានះដែលបីចង់ឈ្នះចង់ចាញ់ណាបងក៏ប្រាប់ទេណាបើសិនជាបងឯងសំណូមពរថាឥឡូវដីណាដែលគាត់បានជីកស្រះហើយទំហំប្រហែល1000ការ៉េដីប្អូន1000ការ៉េត្រូវដូរជាមួយដីគាត់1000ការ៉េដែរទៅហើយបើឯងចង់សនុំពោអីសនុំពោទៅគាត់ទៅអត់ដែរបងខ្ញុំអត់ដោវាមូលហេតុអីព្រោះខ្ញុំការចាប់ពីដើមមកដីខ្ញុំមានប្លង់ហើយខ្ញុំអត់ដោតែដីហើយចុះបើសិនជាប្អូនចង់ដោដីបងធ្វើប្លង់ឲ្យគេវិញបានទេប្លង់ខ្ញុំមានដូចគ្នាតើអញ្ចឹងបាទមានដូចគ្នាបើប្អូនលក់ដីដាច់ក៏ប្លង់ខ្ញុំផ្ទេរទៅឲ្យដែរបាទមើលមុខឯងខាងនេះឯងប្រហែលជាប្រពន្ធដកាយឯងបានសន្យាជាមួយនឹងបងប្រុសឯងជាឪពុកមែនក្នុងការលក់ដូរនេះប៉ុន្តែដោយសារតែឯងជ្រុលពាកជ្រុលសម្បីទៅប្រពន្ធឯងមិនព្រមឯងប្រកែកតាមប្រពន្ធឯងជាប្រពន្ធក៏ត្រូវដឹងដែរបើដើម្បីយល់យោគឲ្យមានសុភមង្គលនៅក្នុងគ្រួសារគួរតែធ្វើដើម្បីយកគុណមួយទុកនៅក្នុងតកូលប្តីឯងនេះដើម្បីឲ្យគេយល់ថាឯងជាមនុស្សម្នាក់ប្អូនថ្លៃម្នាក់ដែលល្អដែលចូលមករស់នៅជាមួយនឹងតកូលគេឲ្យដោយមានភាពត្រជាក់ត្រជុំកុំនាំភាពក្តៅក្រហាយដោយសារលឺលួសតិចតួចតន់សម្ដីបងនិយាយពីរស់ណាពាក្យហ្នឹងតែបើឯងចង់ឈ្នះចង់ចាញ់តកូលគេមិនទទួលស្គាល់ឯងថាឯងជាប្អូនថ្លៃដ៏ល្អនោះទេតែបើប្អូនមានការយល់យោគអ្វីដែលជាសំណូមពររបស់បងហើយប្តីឯងបានមានការជ្រុលជ្រួសសន្យាជាមួយបងហើយឲ្យវាទៅហួសទៅចោះឯងមានចិត្តសណ្ដោសមានចិត្តយោគយល់ឯងនឹងជាប្អូនថ្លៃល្អម្នាក់តែបើឯងនៅតែសវ៉ាសតិញរបៀបនេះឯងមិនអាចមាននៅក្នុងបេះដូងនៅក្នុងតកូលរបស់ប្តីឯងទេឯងចាំសម្ដីបងបងដោះច្រើនណាស់រឿងបងមើលមុខឯងគឺបងដឹងបើដីនេះដីដែលបងថ្លៃឯងយកមានតម្លៃលើសពីដីដែលបងឯងដូរអានឹងបងឯងកភិបនៅខាងប្អូនថាពិតជាប្អូនទៀមទាត្រឹមត្រូវពួកបងយកដីល្អហើយឲ្យដីអាក្រក់តែបើដីបងថ្លៃល្អហើយមិនបានកាយស្រះទេគាត់ដោះដូរជាមួយនឹងផ្ទៃដីស្មើគ្នាជាមួយនឹងផ្ទៃដីដែលគាត់បានកាយប្អូនបែរជាមិនព្រមបានតែគេថាប្អូនមិនល្អ
លោកយាយលោកតាខ្ញុំនិយាយយ៉ាងត្រូវខុសមិនល្អឯងមានចេតនាចង់ឲ្យធ្វើឲ្យមានបញ្ហានៅក្នុងតកូលរបស់គេអត់ទេបងខ្ញុំអត់ចង់ឲ្យមានរឿងបែបហ្នឹងមើលមិនចង់មានរឿងស្គួតតែស្ដាប់បងចាអើទេបងអើយខ្ញុំមកដោចាប់ពីដើមទីមកខ្ញុំប្រាប់បងសួរថាមិនដោដោយសាររឿងអីព្រោះខ្លាំងខ្ញុំរួចហាខ្ញុំធ្វើរួចហាឥឡូវបើសិនជាបងថ្លៃឯងនេះគាត់ចង់បានគាត់ប៉ះបើហើយនឹងគាត់ធ្វើប្លង់រឹកឲ្យប្អូនវិញដោនៅក្នុងទម្រង់នៅក្នុងទំហំដីដូចគ្នាតើប្អូនយល់ថាម៉េចបើគាត់បានជ្រុលជ្រួសទៅហើយនេះដោយលោកឪពុកចឹងខ្ញុំត្រឹមយកដីកហុងហ្នឹងហ៎ខ្ញុំអត់ដោទេខ្ញុំត្រឹមយកដីកហុងហ្នឹងចឹងអញ្ចឹងហ៎ចាឥឡូវឯងទៅកាយដីបងឯងឲ្យកហុងវិញចាំបងឯងទៅធ្វើផ្ទះកន្លែងនោះធ្វើតាមខ្ញុំម៉េចលោកយាយលោកតាថ្ងៃណាអាពីរអ្នកហ្នឹងវាទៅកាយដីស្រះទំភុំប៉ុណ្្នឹងអីប៉ុណ្្នឹងបងឯងរើតូបហើយរើលបងទៅធ្វើលើដីនោះវិញហើយបកគល់ដីហ្នឹងឲ្យវាមិនចឹងហ៎បាទបាទឯកភាពឯងលោកយាយតាបាទរឿងមាននៅកន្លែងហ្នឹងរឿងនៅកន្លែងហ្នឹងទៅធ្វើចោះព្រោះបងដឹងថារឿងនេះភ្នែកបងអូនប្រុសប្រាប់បងច្បាស់ណាស់គឺឯងបានជាពាក់វគ្គវិនជាមួយនឹងការសន្យាជាមួយនឹងបងប្រុសដែលជាឪពុកប៉ិនប្រកាសសន្យាណាស់ឯងខ្ញុំកាន់លបោកាត់ដោស្ដាមសំដីបងបើសិនជាឯងមិនជាពាក់ពាកជាពាក់សំដីមិនមែនអាចដីនឹងកាយចេញជាស្រះទេប្រហែលជាទប់ស្កាត់តាំងពីដំបូងមិនអាចដីនឹងខ្លាយជាស្រះទេលោកយាយលោកតាយកហេតុផលយកមកវិភាគទាំងអស់គ្នាគិតខ្ជិលតើត្រូវត្រូវទេលោកយាយលោកតាខ្ញុំនិយាយចឹងបងខ្ញុំអាចគិតបានឲ្យទៅឥឡូវបានតន់ណាឯណាអាញាធ្វើមកទេមើលរឿងនេះវាមិនមានបានដឹងទេតែមិនព្រមទេបានឥឡូវលោកអាបាស្រុកមិនខ្មិចទេឥឡូវខ្ញុំសុំបងវិញបងណាបាទបាទដើម្បីឲ្យវាស្មើភាពគ្នាខ្ញុំដឹងថាដីមកកន្លែងបើសិនជាគ្មានការតាក់ទងគ្នាសន្យាគ្នាមិនអាចបងយកអីមកកាយបានទេតន់បាទបាទមិនអញ្ចឹងបាទអញ្ចឹងឥឡូវបងទៅវិញអាញាធរនៅទីហ្នឹងណាស្ដាប់ហ៎ទៅវាស់ទំហំស្រះដែលបងបានកាយនៅលើដីប្អូនប៉ុណ្ណាបាទបាទឲ្យប្អូនប្រុសប្អូនស្រីវាតកាយប៉ុណ្ណឹងហើយបងឯងរើត្រីហ្នឹងយកទៅដាក់នៅក្នុងទៅបាទបាទហើយរើរោងរើលបងទៅធ្វើលើដីបងឯងវិញបាទឲ្យវាស់ទំហំអីប៉ុណ្ណឹងឲ្យប្រគល់ដីឲ្យគេវិញមកបាទប៉ាត់លោកយាយតាខ្ញុំដោះយ៉ាងឯកភាពអត់មានអីពិបាកវាកាយស្រះថ្ងៃណាហើយទៅមូចេញតើណាបាទបាទមូលហេតុអីបានជាខ្ញុំសម្រាញ់អញ្ចឹងខ្ញុំដឹងថាបងប្រុសហើយនិងបងអូនប្រុសជាបងប្អូនកើតបងអូនស្រីគឺជាសាច់ថ្លៃតែអាបងអូនប្រុសប្រហែលជាប្រពន្ធវាបានណែនាំវាល្អណាស់បានជាវាមកទីវិញអញ្ចឹងឥឡូវខ្ញុំសម្រាញ់អញ្ចឹងចុះបានបងដឹងបងមើលមុខឯងដឹងតើគេតយុះឯងតម្លៃឯងមិនបាញ់និយាយបងដឹងហើយឥឡូវបងគាត់សម្រាប់អញ្ចឹងចោះបាទបាទណាបងឲ្យដូរឲ្យដីឲ្យប្អូនវិញបានគ្រប់ចំនួនទាំងអស់តាមអ្វីដែលប្អូនចង់បានទៅកាយស្រះឲ្យបងប្រុសឯងទំហំប៉ុណ្្នឹងវិញតើនេះអូនអើហើយឲ្យបងឯងរើលបងកុំឲ្យសល់មកដុំណាបាទបាទរើលបងរើរោងឲ្យអស់ពីដីគេតើណាបាទហើយយកកឆែតយកតកួនពីស្រះប្អូនប្រុសឲ្យអស់កុំឲ្យនៅសល់ដីគេសោះស្អីដែលរបស់គេនៅរបស់គេតើណាបាទបាទបាទហើយយួរត្រីនឹងទៅដាក់នៅស្រះនោះទៅតើណាបាទបាទហើយចប់ណោះរឿងវានៅកន្លែងហ្នឹងមិនដែរលោកយាយតាឯកភាពហ៎ចប់អញ្ញាធមមុខការតាមនឹងហើយកុំឲ្យកូនក្មួយយើងប្តឹងណាអត់មានប្តឹងគ្នាតទៀតទេខ្ញុំអត់ព្រមតែឯងតាមអាឥឡូវទៅតកាយស្រះសិនទៅព្រមព្រមឲ្យទៅតកាយស្រះឲ្យគេសិនអត់ទេឯងទៅកាយស្រះឲ្យបងឯងវិញពួកឯងអត់ដឹងទេដឹងតែបងអូនត្រូវបងប្រុសទេតែធ្វើតាមបងណាបានសុខបើសិនជាឯងមិនធ្វើអញ្ចឹងបងថាឯងអត់សូវល្អទេនេះហ៎ខ្ញុំអត់ល្អអាតែធ្វើតាមបងណាស្រះនឹងប៉ុណាស្រះខ្ញុំលើកវ៉ាត់គិតទៅរយៈចង្ហៀន39ម៉ែត្រ39ម៉ែត្រប្រហែលជា35ម៉ែត្រមកជំហានដល់មកជំហាន7តាក់ទេណាបាទបានមានអីទៀតឥឡូវបងឯងមើលទៅណាប៉ុន្តែបើសិនជាកំណត់ខ្ញុំឯណាជំរឹះទី1ខ្ញុំគិតអញ្ចឹងតើណាបាទបាទអានឹងថយបន្តិចមកវិញទៅចោះជំរឹះទី1បើសិនជាបងប្រុសបងស្រីវាចង់បានដីវាបញ្ញាប់ណាគឺធ្វើតាមអ្វីដែលខ្ញុំណែនាំខាងដើមណាបាទបាទទៅកាយស្រះឲ្យលោកបងឯងវិញទៅហើយឲ្យគាត់មូចេញមកទី1ណាបាទទី2បើបងចង់ឲ្យប្អូនវាគោរព
បងចេញទៅបើវាមិនឲ្យនៅទឹកចង់នៅធ្វើស្អីចេញតម្រង់ទៅមិនចឹងគាត់ទៅប្រាប់វាទៅឯងថ្ងៃក្រោយចាំហើយថ្ងៃក្រោយនិយាយតតែមានលិលាក់អសបានជឿអាបើមិនចឹងប្រពន្ធណៃចិត្តមកប្រាប់ចឹងអុកឡុកចឹងទៀតហើយណាតន់ខ្ញុំនិយាយហ៎បាទបងតាមខ្ញុំណាបាទអូខេអញ្ចឹងសម្រាប់អញ្ចឹងឥឡូវពីរនឹងណាឥឡូវបងយកមួយណាតាមព្រមទៅឯណោះហ៎ព្រោះខ្ញុំអាចប្រាប់គាត់ដែរហើយបាទសិនឥឡូវអញ្ចឹងណាបងណាបាទបាទដីនោះកាយទៅប្រហែលអស់ប្រមាណទេក្រែលដែរខ្ញុំកាយអស់8លានឥឡូវបងចាប់ត្រីហើយនៅនៅខ្ញុំទឹកចិញ្ចឹមបាន3ខែឥឡូវចាប់ត្រីសិនទៅចាប់ត្រីសិនទៅហើយបើយើងបានចំណេញពីត្រីនោះខ្លះអីខ្លះទៅណាហើយអាចដីក៏យើងបាននេះដែរហើយបងកាយអាចដីអាចកាយអាចដីបងនឹងយកលក់ខ្លះទៀតទៅអាដីដែលបងកាយថ្មីដាក់ស្រះដីលើដីបងចិញ្ចឹមត្រីណាចេះទៅអាដាមកបាក់ឲ្យគេធ្វើដាច់មុខបដៅទៅមកបាក់ធ្វើម៉េចឲ្យបងខ្ញុំជីកដាច់មុខទៅមកបាក់ខ្ញុំពឿនខ្ញុំអត់ព្រមទេចុះបើសិនជាចេះបាននេះបងសួរបើសិនជាឯងពីអ្នកនឹងរនេះទៅរអ្នកណាដេកថាគេទិញអាចដីទៅកាយដីបងសបងប្រុសឯងនឹងយកទៅលក់ទៅកាយទៅខ្ញុំតែខ្ញុំសុំក្តីខ្ញុំវិញតែឯងរឹងឯងឯងមកចូលនៅក្នុងតកូលគេឯងមានចេតនាមិនល្អណាបងអូនអូនឯងចាំអូនឯងចាំអូនឯងចូលមកនៅក្នុងតកូលរបស់គេហើយបងអូនធ្វើអញ្ចឹងបងអូនអត់ល្អទេបងអូនត្រូវចាំបងអូនអត់ល្អទេបងអូនគ្មានការយល់យោគជាមួយនឹងបងប្រុសរបស់ឯងគ្មានការយល់យោគជាមួយនឹងប្តីឯងបងអូនធ្វើអញ្ចឹងមិនល្អទេអត់ល្អទេណាចាំសម្ដីបងអត់ល្អទេគ្មានការសន្តោសគ្មានការបណៃបងអូនចាំណាថ្ងៃនេះបងអូនមិនទាន់ត្រូវការពួកគាត់ទេប៉ុន្តែថ្ងៃណាមួយបងអូននឹងត្រូវការពួកគាត់បងអូនចាំទៅបងអូនមិនអាចរស់នៅខ្លួនឯងបានទេហើយដីត្រឹមប៉ុណ្្នឹងហើយបងអូនយកមកធ្វើជាដុំកភួនអញ្ចឹងមិនល្អទេណាឥឡូវចេះទៅបងបងងន់បងងន់ណាបងឯងឈ្មោះអីស៊ូស៊ូអាដាមស៊ូមស៊ូហ៎ស៊ូមស៊ូស៊ូហ៎បាទឥឡូវបងស៊ូឥឡូវបងឯងធ្វើតាមខ្ញុំណាខ្ញុំគិតថាអញ្ចេះល្អទេកុំឲ្យបងអូនវានេះបើមិនយើវាខុសវាចង់បានអញ្ចឹងឲ្យរឿងរបស់វាចោះឥឡូវដីអាចដីក៏វាថ្លៃដែរបងទៅកាយស្រះមួយនៅចិត្តនោះទៅហើយយកអាចដីនឹងលក់ទៅអាចដីនៅក្នុងដីបងថ្ងៃអត់ត្រូវណាទិញដីផងថ្ងៃរួមម្នាក់ម្នាក់រួមវាមិនបានអីមិនបានឥឡូវបងឥឡូវចេះខ្ញុំអាចទុកពេលវេលាឲ្យបងមួយឆ្នាំបានទេម៉េចខ្ញុំអើចុះសម្រាប់សម្រួលថ្ងៃមុនហ្នឹងនៅតែភាគីខាងបងគ្នីជាមួយគ្រួសារគាត់នោះទេដែលជាងបានដោះស្រាយហ្នឹងក៏បងស៊ូបងបងស៊ូក្នុងស៊ូគាត់តែទៀមទា12លានហើយខ្ញុំបានចរចាតម្លាក់មកនៅសល់8លានហើយក្រោយពីគាត់ប្រមូលផលហើយ8លានហ្នឹងគាត់អត់យកទៀតអត់បងស៊ូបងស៊ូក៏អត់យកទេគាត់សុំតែពេល2ឆ្នាំបន្ថែមទៀតបាទដើម្បីចំត្រីឲ្យថ្លៃរួចថ្លៃដើមណាឲ្យដល់អញ្ចឹងគាត់ត្រូវប្រមូលផលលើកទី1នេះនៅខែ5អញ្ចឹងសូមបន្តពីខែ5ទៅពីខែ5 2021នេះដល់ខែ5ឆ្នាំ2023សូមឲ្យរួចថ្លៃគាត់កាយដីហ្នឹងតម្លៃ8លានហ្នឹងឲ្យរួចទៅប៉ុណ្ណឹងចប់ប៉ុន្តែនៅបងគនីភៀគីបងគនីក៏អត់ព្រមគាត់សូមមកពេលមកឲ្យពេលមួយឆ្នាំអញ្ចឹងខុសគ្នាមួយឆ្នាំខុសគ្នាពេលមួយឆ្នាំឯដល់បងចង់សួរសិនបងកាត់លោកច្បាយស្រុកប្អូនប្រញាប់យកដីហ្នឹងដើម្បីស្អីឥឡូវបើធ្វើស្រែធ្វើទៅទុកដីស្រះឲ្យបងឯងគេចិញ្ចឹមត្រីសិនទៅបានទេបងសួរអត់ទៅទុកដីនឹងប្របាក់និយាយគ្នាណាអាយដំអត់អីទេរឿងប្របាក់មិនបើរឿងប្របាក់ខាងស៊ូប្រហែលជាមិនប្របាក់ទេប្របាក់ខាងប្អូនប្រហែលជាច្រើនជាងបងដឹងណាតិចបងដូចអញ្ជីងអញ្ចឹងយូរយូរទៅខ្លាំងដឹងខាងឯងធ្ងន់ខាងឯងស្រាលឥឡូវបងគិតណាការសន្តោសការយោគយល់គ្នាល្អឥឡូវបងស៊ូបងឯងសុំប្អូនប្រមាណឆ្នាំមើលបកមកក្រោយទៅមើលដល់ឲ្យប្អូនខ្ញុំជីកឲ្យទៅមកប្របាក់ព្រោះខ្ញុំរៀមបានចិញ្ចឹមត្រីដល់យូរដែរទឹកវាល្អអត់ត្រូវមានមុខទឹកអាហ្នឹងអាហ្នឹងកាលណាចិញ្ចឹមមកវាត្រូវរក្សាទឹកទុកឲ្យវាថែមដាក់ឆ្នាំដាក់អីផងរៀមបានទឹកថ្លា2ឆ្នាំទៅបានចិញ្ចឹមឆ្នាំណេះទេជីក3ឆ្នាំឆ្នាំណេះណាទៅបានចិញ្ចឹមតែឆ្នាំណេះទេឡូវខ្ញុំសុកចិត្តឲ្យជីកឲ្យហើយខ្ញុំសុកចិត្តចិញ្ចឹមត្រីបានឆ្នាំទៀតឲ្យជីកបងស៊ូកន្លងមកប្អូនបងថាវាជួយចិញ្ចឹមប្រហែល3លានណាខ្ញ
ញុំអោយខ្ញុំថាចុះត្រឹម3លានទៅអោយមករួចទៅខ្ញុំអារឿងអត់អោយជីកទៅវិញទេខ្ញុំសុំតែរើរងវិញលបងខ្ញុំអោយទៅវិញទាំងអស់លបងអីបងអោយទាំងអស់បងយកទៅវិញទេខ្ញុំទៀកខ្ញុំតាតឹង4តាតឹង5ម៉ែត្របដោ6ម៉ែត្រនឹងខ្ញុំបតើជើងដីស្រោកខ្ញុំដាក់ក្នុងរឹបតោនថែមខ្ញុំសុខចិត្តបាយូរវិញទាំងអស់ឥឡូវចេះទៅបើសិនជាកំណត់របស់ខ្ញុំបងដូចចែកគេឲ្យបងអូនទៅចោះហើយអា2នាក់នេះវាមានលទ្ធភាពប្រមាណឲ្យវាសម្របសម្រួលជាលុយទៅហើយអ្វីដែលបងសល់ហ្នឹងទុកឲ្យវាប្រើប្រាស់ទៅហើយបងយកជាលុយជាកាក់វារបៀបម៉េចយកជាអញ្ចឹងទៅហើយបើមិនអញ្ចឹងទេឯងក៏គ្មានយកទៅធ្វើស្អីដែរពេលវេលាខ្លះទុកឲ្យបងគាត់ប្រើប្រាស់មួយឆ្នាំឬក៏2ឆ្នាំតាមសំណូមពររបស់គាត់ទៅហើយបងឲ្យអាជ្ញាធរគេធ្វើកិច្ចសន្យាដល់ថ្ងៃដល់ខែឯងមិនបាច់ទៅទេអាជ្ញាធរគេទៅមុខការឲ្យណារឿងនេះបងឯងទៅជីកក៏វាមានការពាក់ព័ន្ធច្រើនដែរបងដឹងមិនមែនបងមិនដឹងទេឥឡូវមានតកាយកយល់គ្នាទេណាហើយកុំឲ្យវាមានបញ្ហាតទៅមុខទៀតណាឥឡូវយ៉ាងម៉េចមើលបងសួរណាអត់ទេបងអត់នឹងអត់យ៉ាងម៉េចខ្ញុំសុំតែដីស្រាប់ខ្ញុំមកវិញដីស្រាប់មកសួរអញ្ចឹងខ្ញុំសម្រាប់អញ្ចឹងចោះណាអាជ្ញាធរបងប្អូនប្រុសបងស្រីវាយកដីស្រះហ្នឹងគឺឲ្យវាយកដីស្រះហ្នឹងឲ្យវាទៅបងខាងនេះក៏គាត់ចង់បានដីស្រះដែរអញ្ចឹងឲ្យអា2នាក់នេះទៅជីកដីស្រះឲ្យប៉ប៉ិនទំហំប៉ិនរបស់បងវិញណាអ៊ំណាបាទជីកបានថ្ងៃណាអីថ្ងៃណាបងស៊ូបាទបងនឹងរើចេញទាំងអស់ទៅហើយប្រគល់ឲ្យវាវិញដូចខ្ញុំឯកភាពខាងដើមណាបាទបាទវាចង់បានលឿនវាទៅធ្វើឲ្យបានលឿនទៅបើវាចង់យឺតវាធ្វើយឺតទៅតើខ្ញុំអត់ជីកឲ្យគេទេមិនជីកគឺមិនបានមិនជីកគឺមិនបានឯងមិនអាចយកប្រៀបទៅលើបងថ្លៃឯងបានទេបើកាត់ជីកអាចដីខ្ញុំយកទៅលក់អស់ឥឡូវឯងទៅជីករបស់គាត់យកអាចដីនឹងវិញទៅអាទៅយកអាចដីវិញទៅតន់ណាបងអត់និយាយជាមួយឯងទេនិយាយជាមួយបងប្រុសតន់ទេបងប្រុសចាំណែគាត់ដឹកដៃបងមកពីអតរតមួយណាមិនដឹងថាជាតិក្រោយបានដឹកដៃគ្នាដែរទៀតឬក៏អត់ទេអញ្ចឹងណាឯងត្រូវគិតពីអនុសាវរីយ៍ល្អល្អឯកានៅក្នុងអាយុប្រមាណបាទកាអាយុប្រមាណខ្ញុំកាអាយុ20បងវាកាអាយុ20ហ៎បាទបាទបងឯងមិនដាក់អ៊ីវវាបច្ចុប្បន្នវាខ្ញុំបច្ចុប្បន្នបាយពូតម្លៃនុងស្រះឯងនឹងមកលៀនដងក៏មិនស្មើតម្លៃដែរបងឯងកំរើយដែរមានអត់ត្រឹមរៀងអាចទេចាំបងគេប្អូនលោកគ្រប់ទីអត់ទី3ឯងកុំយកគុណរបស់គាត់មកជន់ឈ្លីនឹងបាត់ជើងដោយសារស្រះនឹងចាំនេះតម្លៃស្មើឪពុកដែលគាត់លើកវាដាក់លើស្មើបច្ចុប្បន្នបាយបច្ចុប្បន្នទឹកវាលៀងអាចលៀងនោមដែលលោកម្ដាយបង្កើតមកហើយគាត់ជាកូនច្បងត្រូវថែទាំឯងត្រូវគិតអនុសាវរីយ៍ប្តីឯងជាមួយនឹងបងថ្លៃឯងនេះតម្លៃពិតក្នុងជីវិតណាឯងកុំមកនៅជាមួយនឹងតកូលរបស់គេហើយឯងយករឿងរ៉ាវខ្លះធ្វើឲ្យបងប្អូនគេបង្កើតឈ្លោះគ្នាមិនមែនសន្តានមនុស្សល្អទេចាំសម្ដីនឹងពីរោះហើយយកទៅគិតណាបងនិយាយនេះក្នុងឋានៈបងឯងក្នុងតកូលពួកបងមកខេត្តនេះបងដឹកនាំគឺបងបានបញ្ចូលខ្លួនបងជាសមាជិកគ្រួសារម្នាក់ទៀតនៅក្នុងចំណោមគ្រួសារទាំង 119,712 គ្រួសារនៅក្នុងខេត្តបងមានសិទ្ធិប្រើហើយមានសិទ្ធិនិយាយដូចនេះនៅពេលណាដែលប្អូនមិនដឹងខុសមិនដឹងត្រូវប្អូនចាំបងប្រុសបច្ចុប្បន្នបាយលៀងសពសានាំងទាំងអស់ប្តីឯងតម្រាំបានមានប៉ុណ្្នឹងហើយមករៀបអាពាហ៍ពិពាហ៍ជាមួយប្អូនតែខ្ញុំនៅជាមួយគាត់ស្ដាប់សិនណាហារឿងមាននៅកន្លែងហ្នឹងកុំថាឡើយតឡត់រាប់សັບដងសំបីតែម្ដងក៏ឯងមិនអាចសងគុណគាត់បានដែរមិនអាចសងគុណគាត់រួចទេត្រូវឲ្យស្គាល់ពីគុណពីទោសនេះជាភាពថ្លៃថ្នូររបស់ជនជាតិយើងដឹងគុណស្គាល់គុណខ្មាស់បាបនេះហើយជាតម្លៃរបស់ជនជាតិយើងឯងកុំធ្វើឲ្យតម្លៃជនជាតិយើងវាស្រុតចុះដោយសារអាហារ3ពេលហ្នឹងណាអំមិនឃុំលោកអភិបាលស្រុកធ្វើតាមខ្ញុំណាហើយបញ្ចូលនៅក្នុងកំណត់ហេតុទៅជំរឿសមានតែ2ទេទី1បើសិនជាឯងចង់បានលឿនស្រះរបស់បងប្រុសទំហំបណ្ដាដែលបានឯងយល់ព្រមពីខាងដើមទោះជាមិនយល់ព្រមយល់ព្រមឬវាមិនបងដឹងថាមានការពាក់ព័ន្ធ
មកជីកលើដីរបស់គាត់ហើយយកអាចដីរបស់គាត់យកទៅលក់ទៅឲ្យតែស្រះគាត់វិញទៅដើម្បីគាត់មូយកត្រីយកតកូនយកផលិតរបស់គាត់មកដាក់ស្រះគាត់វិញទី1អានេះទី1ណាបងណាជំរើសទី1បាទទី2គឺខ្ញុំសុំចិត្តខាងបងស៊ូវិញបើសិនជាបងធ្លាប់ឆ្លាញ់វាសណ្ដោសវាបងមានលទ្ធភាពបងគួរធ្វើតាមខ្ញុំដើម្បីរក្សាតម្លៃយើងជាបងនិងជាឪពុកបងទៅស្លក់ស្លឹងមើលតើអាចដីនោះអាចកាយទៅណាវាប្រហាក់ប្រហែលជាមួយនឹងតម្លៃដែលកន្លងមកបងបានប្រើប្រាស់ដែរឬក៏អត់បើសិននិយាយវាប្រហាក់ប្រហែលហើយបងគួរតែជីកស្រះមួយជាកម្មសិទ្ធិផ្ទាល់ខ្លួនទៅជីកទៅហើយយកអាចដីនឹងទៅលក់ទៅហើយបងមូយកអ្វីអ្វីទាំងអស់ពីលើស្រះនឹងមកដាក់ស្រះបងឲ្យប្អូនវិញទៅចប់ហើយរឿងនឹងហើយថ្ងៃក្រោយគ្រាន់តែយើងចាំប្រាប់ថាបើសិនជាវាសន្យាត្រូវមានកដាស់លិលាក់អសរប្រដិតមីដៃទាំងប្តីទាំងប្រពន្ធតែប៉ុណ្្នឹងបានណាលោកយាយលោកតាជំរឿសមាន2នឹងតើលោកយាយលោកតាឯកភាពទេជំរឿសវាអត់មានអីប្រមាទទេវារឿងចឹងការយោគយល់គ្នាប៉ុណ្្នឹងតែឯងមិនមានការសំដោះដល់បងឯងប្អូនប្រុសប្អូនស្រីមិនមានការសំដោះដល់បងណាដល់បងប្រុសឯងតើស្ថានភាពរងថ្ងៃគាត់មានប៉ុណ្ណាណាបើសិនជាគាត់ផ្ដល់ឱកាសឲ្យគាត់ទៅពេលតែគាត់ចាប់ត្រីបានទៅមើលបងឯងឲ្យកោខ្ញុំកន្លះតោនទៅទុកស៊ីមួយឆ្នាំរឿងអីគាត់មកឲ្យតើល្អទេពាក្យហ្នឹងហើយបងស៊ូបាទបើថាចាប់ត្រីបានលក់បានមើលណាវ៉ាឯងយកទៅពីអ្នកប្រដីប្រពន្ធមិនបាច់ទិញស្រូវទិញកោទេបងឲ្យទៅទិញស្រូវកន្លះតោនខ្ញុំមកទុកបុកស៊ីទៅបុកហូបទៅវាល្អប៉ុណ្ណាអានេះភាពសុខដុមរមនានៅក្នុងគ្រួសារហើយបើឯងចង់បានសេវាទៅទិញគ្នាចាញ់អញ្ចឹងតើតម្លៃពិតនៅត្រង់កន្លែងណាជាមនុស្សណាឥឡូវជំរើសមានតែ2ហ្នឹងទេបងទទួលយកមួយណាក៏បានដែរណាបងណាបាទបាទបាទបងទុកឲ្យអា2អ្នកនេះវាទៅជីកស្រះហើយដោះដូរឲ្យបងក៏បានហើយបើបងចង់រក្សាតម្លៃបងឲ្យមាននៅក្នុងគ្រួសារខ្ញុំគិតថាសូមឲ្យបងធ្វើតាមយកជំរើសទី2ទៅបងទៅពិភាក្សាជាមួយបងស្រីទៅប្រាប់ថាជួបមួយលោកប្អូនអភិបាលលោកដោះស្រាយថាបើសិនជាប្អូនវានៅសេវាស្ទេញអញ្ចឹងកុំឲ្យវាពិបាកចិត្តឬកុំឲ្យអាប្អូនប្រុសយើងនេះប្រពន្ធវាជារររឿងវាអញ្ចឹងយើងជីកស្រះទៅណាបងជីកស្រះមួយទៅហើយយើងមូយកត្រីហ្នឹងយកទៅទុកនៅក្នុងនោះទៅកុំឲ្យពីរអ្នកនេះវាឆ្លោះគ្នាដោយសាររឿងអញ្ចឹងតើនេះបងបាទបាទឥឡូវបងជ្រើសរើសបងចង់បានមួយណាទៅខ្ញុំឲ្យតែជីកស្រះឲ្យខ្ញុំវិញទៅពិបាកស្អីបងឯងវាអញ្ចឹងដែរបងអាបងខ្ញុំរឿមបានជីកវាអត់នេះតែយូរដែរតែគេមានអ្នកទិញអាចដីផងស្រះនោះប៉ុណ្ណាបាទឥឡូវបានទេអឺអញ្ញាធិឃុំអឺម៉ងប៉ែកខាងនោះទាំងអស់អ្នកណាយកដីសគឺផ្អាកសិនឲ្យបងស៊ូគាត់វាស់ដីស្រះរបស់គាត់ទំហំប៉ុណ្ណាឯប៉ុណ្ណាឲ្យពួកអ្នកយកដីសយកដីស្រះគាត់សិនស្ទាន់ទេជីកទៅជំនួសអាប្អូនខាងនេះទៅចោះហើយនៅជីកតែបានហើយឲ្យបងស៊ូគាត់រើស្រះមកខាងនេះមកណាមានអាហ្នឹងដើមច្រកទៀតអាហ្នឹងក៏ល្អដែរមិនដែរលោកយាយលោកតាជារឿងវាត្រូវដោះទៅអញ្ចឹងប្រដាប់ដាប់ដាប់អញ្ចឹងមិនអញ្ចឹងណាអ៊ំមិនឃុំឥឡូវបងស៊ូខ្ញុំធ្វើអញ្ចឹងបងចង់បានតែស្រះវិញមែនទេឯកភាពធ្វើមេដាយមួយបងស៊ូគាត់ប្រដិតមេដាយគាត់ថាចង់បានស្រះទំហំដដែលខ្ញុំឲ្យលោកមេឃុំហើយនិងលោកអភិបាលស្រុកលោកចាត់ចែងក្នុងការជីកស្រះហ្នឹងទៅវិញដីខាងនោះត្រូវការដីសច្រើនឲ្យទៅយកកន្លែងបងស៊ូជីកយកទំហំប៉ុណ្ណាឲ្យបងស៊ូគាត់បោះលបងឲ្យហើយបាទណាបាទជីករួចហើយយើងតំណាងអាប្អូនខាងនេះទៅចោះមិនយ៉ាងបាទអាប្អូនខាងនេះក៏វាអត់ដែរបាទណាហើយឲ្យបងស៊ូគាត់មូយកមកនៅស្រះខាងនេះទៅបកូលស្រះខាងនេះឲ្យតែអាប្អូនខាងនេះវិញស្ទាន់ទេអ៊ំណែជំរើសទី3ដូចល្អទេលោកយាយលោកតាឯកភាពអត់ចប់ម៉េចឥឡូវបងដោះអញ្ចឹងឲ្យយល់ទេព្រមទេយល់ព្រមអត់បាទឯងនឹងបងមើលនឹងវាយ៉ាប់ដែរណារឿងរ៉ាវខ្ញុំសុំសួរចេះបើក្លាយពីខ្ញុំនៅបើអត់លើកដីឲ្យគិតមិនទៅហាកន្លែងរោងខ្ញុំអត់លើកដីឲ្យគិតអាឥឡូវទៅអាកន្លែងជីកនោះម៉ងណាអាកន្លែងរោងនោះប៉ុណ្ណាកាយអាចដីនឹងចាក់ឲ្យគាត់ទៅតើណាបានទេប៉ុណ្្នឹងបាទបាទអាសនុពុយទៀតឬឲ្យខ្ញុំរើលបងឲ្យទៀតអត់ទេហ៎មកឥឡូវមានដល់ដឹងប្រមាណថ្ងៃណាអាដាមម៉ងអត់អីទេ
អីបងឯងអីក៏ន្ទះន្ទែងមិនគេម្ចាស់ដីគេន្ទះន្ទែងសួរខ្ញុំថារើចេញថ្ងៃណាផងបងឯងចាំទៅយកទៅមិនយ៉ាងលោកយាយលោកតាណែបើត្រូវខាន់នេះទេណែបងស្រីបងប្រុសវាត្រូវសួរខ្ញុំទេថាតើគាត់រើថ្ងៃណាបងឯងឲ្យជីកថ្ងៃណាមិនយ៉ាងណាខ្ញុំបកុលដីនឹងអាចដីនឹងឲ្យទៅអង្គឃុំលោកអភិបាលស្រុកចាត់ចែងហើយឲ្យបងស៊ូគាត់វាស់ឲ្យហើយណាប្រយ័ត្នតែជីកលើសគាត់មករឿងបងថាជីកដីគាត់លើសបងកុនទៀតនិយាយគ្នាហើយមែនយ៉ាងណាបងស៊ូបាទបាទពេលដែលគេជីកបងទៅមើលដល់ខ្លួនឯងណាបាទទំហំប៉ណ្ណាអីប៉ណ្ណាណាជំរឿងណាតើណែបាទបាទឬក៏ចង់ជីកលើសជាងនឹងណាអាចដីឲ្យទៅខាងអាជ្ញាធរគេមុខការចោះជាមួយនឹងម្ចាស់ដែលគេយកអាចដីយើងយកតែជំរឿបានហើយតើណែបាទបាទអឺបងដោះអញ្ចឹងឯងយល់ព្រមទេបាទអឺសុខសប្បាយណាតែបងផ្ដាំចុងក្រោយតើណែប្អូនត្រូវធ្វើប្អូនថ្លៃល្អណាទឹកមុខឯងបងដឹងណាគោរពគាត់តិចទៀតលោកឪពុកអ្នកម្ដាយអនិច្ចធម៌ឲ្យបងឯងនឹងជាឪពុកឯងត្រូវការកូនការចៅគាត់នឹងឯងអង្គុយក្បាលកទេលអត់មានមេបាក្នុងតកូលទៅការកូនវាអត់គ្រប់លក្ខណៈទេតើត្រូវដឹងត្រូវដឹងអានឹងត្រូវយល់លោកឪពុកអ្នកម្ដាយឆ្លាប់ទៅបងប្រុសបងស្រីធំជាឪពុកម្ដាយទៅអង្គុយក្បាលកទេលសកត់ក្បាលកទេលក្នុងពិធីមង្គលរបស់កូនហើយបើឯងមិនប្រណិប័តគាត់ពេកអញ្ចឹងហើយដល់ពេលទៅពិធីនោះឯងទៅអញ្ជើញគាត់បានទេបងសួរបានអត់ណានេះគឺជាតម្លៃរបស់ជនជាតិមួយជីវិតរបស់ជនជាតិមួយអញ្ចឹងហើយបានបងប្រាប់មិញជីវិតណាប្អូនដដើមគ្នារកទទួលទានដូចមិញហ្នឹងដដើមគ្នាអញ្ចឹងគឺដើម្បីទៅជីវភាព3ពេលក្នុងមួយថ្ងៃទេនេះគឺជាតម្លៃរស់ប៉ុន្តែជីវិតពិតប្រាកដរបស់ជនជាតិមួយគឺស្អីអរិយធម៌វប្បធម៌អសរសាសភាសាបូរណភាពទឹកដីទំលៀមទម្លាប់ប្រពៃណីអញ្ចឹងបានតែបងនិយាយថាលោកឪពុកអ្នកម្ដាយអនិច្ចធម៌បងប្រុសបងស្រីច្បងជាឪពុកទៅអង្គុយក្បាលទេលអានឹងឯងតាក់តងជាមួយនឹងប្រពៃណីនិងទំនៀមទម្លាប់របស់យើងនេះជាជីវិតរបស់ជនជាតិមួយហើយបើសិនជាឯងមិនធ្វើអញ្ចឹងដល់ថ្ងៃនោះបងឯងមិនទៅតើឯងត្រូវធ្វើម៉េចចាំត្រូវយល់ឲ្យគិតឲ្យឆ្ងាយកុំគិតពីរឿងហ្នឹងតើណែឥឡូវបងដោះស្រាយប៉ុណ្្នឹងយកព្រមឲ្យនៅតើបានហើយកុំឲ្យមានណាឥឡូវបងដោះស្រាយប្រព័ន្ធហ្នឹងបងអូនទទួលយកបានទេទទួលយកបានហើយនៅបាទបងស៊ូបងទទួលយកបានហើយនៅបាទឲ្យទីជីកយកខ្ញុំវិញមកបាទបាទអីបានលោកយាយលោកតាឥឡូវខ្ញុំបញ្ចប់រឿងហ្នឹងហើយសម្រាប់អញ្ចឹងតើលោកយាយលោកតាឯកភាពដែរឬក៏អត់ចប់បញ្ចូលក្នុងកំណត់ហេតុបងខំរវល់ទេអាខំឯងទៅមើងងិចនឹងតាស់បានទៅឲ្យមេភូមិគេធ្វើអស់ហើយថ្ងៃក្រោយកុំឲ្យមានរឿងនឹងទៀតណាលោកគ្នាទៀតឯងគ្រួសារយើងហ្នឹងទេ